រុស្ស៊ីកំពុងតែបញ្ជូនកងទ័ពរថក្រោះរថពាសដែកប្រព័ន្ធមីស៊ីលរាប់រយគ្រឿងទៅកាន់តំបន់ក្រីមៀដែលជាផ្នែកមួយនៃតើគឺរុស្ស៊ីដើម្បីទប់ទល់យ៉ាងខ្លាំងក្លាបំផុតបន្ទាប់ពីប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានថ្លែងថាតំបន់ក្រីមៀនឹងខ្ល้ายជាសមរភូមិយ៉ាងពិតប្រាកដនៅក្នុងថ្ងៃឬប្រហែលសម្រាកទីនេះនៅពេលដែលកងទ័ពអ៊ុយក្រែនមានឱកាសវាយឈ្នះនឹងគ្រប់គ្រង រំដោះបានមកវិញនៅដំបន់ខើសិនដែលជាត្រ្នប់មួយភ្ជាប់នឹងដំបន់ក្រីមៀនីបើតាមប្រភពដដែលនេះរថក្រោះរថពាសដែកនិងប្រព័ន្ធមីស៊ីលផងដែរត្រូវបានដកតាមផ្លូវរត់ភ្លើងចូលទៅកាន់ដំបន់ក្រីមៀដែលឆ្លងកាត់ដំបន់ដុនបាសនិងចេញពីទីតាំងទាំងឡាយណាដែលរុស្ស៊ីគ្រប់គ្រងបាននៅដំបន់ដុនបាសនោះ ក្នុងវីដេអូមួយបានបង្ហាញរដ្ឋក្រោះរដ្ឋពាកដែកនិងប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីរាប់រងគ្រឿងបានបញ្ជូនទៅតំបន់គ្រីមៀនោះជាមួយគ្នានេះក៏មានប្រព័ន្ធកំភ្លើងធំផងដែរគឺរាប់សាប់គ្រឿងដឹកទៅតំបន់នោះសារព័ត៌មានរបស់អ៊ុយក្រែនប្រាដាអ៊ុយក្រែនបានចប់ផ្សាយថាសាក់សៃជាជឿនបានបញ្ចេញវីដេអូរបស់ពួកគេ នៅលើបណ្ដាញ Telegram និងបណ្ដាញសង្គមដែលក្នុងនោះឃើញរថក្រោះ T-55 ប្រព័ន្ធកំពើងធំ152មីលីម៉ែត្រប្រព័ន្ធកំពើងធំ122មីលីម៉ែត្ររថក្រោះ T-72 និង T-80 រុបរាល់គ្រឿងកំពុងដឹកបន្តបន្តគ្នាទៅចូលដំរ៉ានគ្រីមៀការដែលរុស្ស៊ីបញ្ជូនសកម្មភាពធនធានរបស់ខ្លួនចូលទៅដំរ៉ានគ្រីមៀ គឺពំបានប្រកាសឲ្យដឹងជាមួយនុទីតែយ៉ាងណាកាដេរុស៊ីបញ្ជូនសាភិវឌ្ឍន៍ទុនធនយ៉ាងសម្បំរອບរងគ្រឿងនេះចូលទៅតំបន់គ្រីមៀដេរុស៊ីយកបានពីអ៊ុយក្រែនដោយមិនបាច់ សង្គ្រាមនោះកាលពីឆ្នាំ2014គឺពិតណាស់ដើម្បីត្រៀមប្រយុទ្ធវាយគ្រប់គ្រងឲ្យបានបើកក្រីមៀធ្លាក់ក្នុងសង្គ្រាមដោយការសេចក្តីចាចាររបស់ប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ដែលលោក Zelenskyy បានចាត់តាំងថានឹងយកក្រីមៀឲ្យបានមកវិញបើកដំបាន Kherson ធ្លាក់មកដៃកងទ័ពអ៊ុយក្រែនហើយនោះនៅក្នុងដំណាក់កាលប្រមាណ សម្រាប់មកនេះជាពិសេសទីតាំងរបស់កងទ័ពរុស្ស៊ីប្រមាណជា5កន្លែងត្រូវបានបាញ់ប្រហារនៅក្របងីស៊ីលចេញពីទឹកដីអ៊ុយក្រែននិងចេញពីនីវីចម្បាំងរបស់អ៊ុយក្រែនបាញ់ចេញពីសមុទ្រខ្មៅការរងគ្រោះដ៏ធំធ្ងរមួយកើតឡើងនៅមូលដ្ឋានកងទ័ពយុទ្ធីរបស់រុស្ស៊ីគឺមូលដ្ឋានកងទ័ពអាកាសបំផ្លាញឲ្យយន្តហោះចម្បាំងរបស់រុស្ស៊ីយ៉ាងតិច9គ្រឿងត្រូវឆេះខ្ទេចហើយទីបំផុតរុស្ស៊ីបានសម្រេចបកយន្តហោះចម្បាំងទាំងនោះត្រឡប់ចូលទៅទឹកដីរបស់ខ្លួនវិញបន្តជំរះ មកវិញដល់រថក្រោះរុនពីដែកកំភ្លើងធំប្រព័ន្ធ VC រອບរងគ្រឿងចូលតំបន់គ្រីមៀនៅក្នុងដំណើរទស្សនកិច្ចមួយទៅកັນរដ្ឋនិគយជាថ្មីម្ដងទៀតតែធ្វើឡើងដោយប្រធានាធិបតីប៉ូឡូនគឺប្រធានាធិបតីប៉ូឡូនបានសេចក្ដីជំពងមុខលោកវ៉ូឡឺឌីមៀសាលែនស្គីថាបើគ្រីមៀត្រូវបានកងទ័ពអ៊ុយក្រែនរំដោះបានមកវិញ គឺរុបលូផ្តល់ភ្លៀមភ្លៀមត្រូវទៅធ្វើទស្សនកិច្ចដើម្បីពិនិត្យមើលស្ថានភាពនៅលើទឹកដីក្រីមៀនោះហើយលោកសេចក្តីថាលោកពិតជាធ្វើរំដាល់ទៅក្រីមៀដោយមិនខ្លាចញញើតអអ្វីនោះទីព្រោះក្រីមៀជាតំបន់ជាដែនដីរបស់អ៊ុយក្រែនលោកបានប្រាັບពិភពលោកថាក្រីមៀគ្មានពិភពលោកណាទទួលស្គាល់ថាជាដែនដីរបស់រុស្ស៊ីនោះទី ក្រីមៀបានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីនៅក្នុងខែមីនាឆ្នាំ2014ដោយតាមរយៈការបោះឆ្នោតប្រជាមតិឬគេហៅថាការបោះឆ្នោតផ្ដាច់ខ្លួននៅក្នុងតំបន់នោះមានជនជាតិរុស្ស៊ីច្រើនជាងជនជាតិអ៊ុយក្រែនដល់ទៅ80%រហូតណាមួយវិញទៀតអញ្ញាធរដែនដីនៅក្នុងតំបន់ក្រីមៀសតតែជាជនជាតិរុស្ស៊ីប្រធានាធិបតីនៅសម័យនោះក៏ជានុភៈរបស់លោកពូទីនហើយក៏ជាអយងរបស់លោកពូទីនផងដែរប្រធានាធិបតីអ៊ុយក្រែនដែលប្រកុលទឹកដី និងគីមីទៀតទៅឲ្យរូស៊ីនេះមានឈ្មោះថាវីកតូយ៉ាណាគូវីច ល <t> ោក Victor Yanukovych ត្រូវបានប្រជាជនអ៊ុយក្រែនដឹងទម្លាក់ពីអំណាចគឺប្រមាណសម្រាបប៉ុណ្ណោះក្រៅពីក្រីមៀធ្លាក់នៅក្រោមចំណុះរបស់រុស្ស៊ីនៅខែមីនាឆ្នាំ2014លោក Yanukovych បាននាំប្រពន្ធកូនគ្រួសាររបស់គាត់ទាំងអស់រត់ទៅជ្រកកោនសំសិទ្ធនយោបាយនៅលើទឹកដីរុស្ស៊ីមកដល់ពេលនេះក្រីមៀជាឧបតវិទ្យាមួយនៃសមរដ្ឋខ្មៅវាជាតំបន់ឧស្សាហកម្មកំពង់ផែសមរដ្ឋសកម្មបំផាត់ក្រីមៀមានផ្ទៃដីជាង27000គីឡូម៉ែត្រ មេតក្រឡាមានប្រជាជនរស់នៅឈៀង២លានអ្នករុស្ស៊ីការកាប់ក្រីមៀនេះគឺការចាញ់ពីកំណើតរបស់ក្រីមៀជាអបអររបស់អ៊ុយក្រែនអ៊ុយក្រែនកាន់កាប់តំបន់ក្រីមៀនៅពេលដែលអ៊ុយក្រែនបានផ្តាច់ខ្លួនចេញពីសហភាពសូវៀតនៅឆ្នាំ1991 ប្រធានាធិបតីបន្តពីលោកយ៉ូណាគូវិចគឺលោកវិកតូរប៉េរ៉េសិនកូលោកប៉េរ៉េសិនកូបានផ្តងទឹកកណ្ដឹងអង្គការសាស្ត្រប្រជាជីវិតនៅពេលនោះដោយទាមទារយកក្រីមៀមកវិញប៉ុន្តែរុស្ស៊ីនៅក្រោមការដឹកនាំរបស់លោកពូទីនបានចោទក្រិតទៅទូស្គាល់ក្រីមៀជាសាធារណរដ្ឋមួយរបស់រុស្ស៊ីមកដល់ពេលនេះប្រធានាធិបតីប៉េរ៉េសិនកូក៏ដូចជាប្រធានាធិបតីបច្ចុប្បន្ននេះគឺលោកវ៉ូឡូឌីមៀសាលែនស្គីនៅតែចាត់ទុកថាក្រីមៀជាដែនដី អ៊ុយក្រែនហើយប្រកាសចេញក្រិតលុបចោលច្បាប់បោះឆ្នោតប្រជាមតិរបស់ប្រធានាធិបតីយ៉ាណាគូវិចនៅរយៈពេលចុងក្រោយនេះរុស្ស៊ីបានចោទជាចំហទៅពួកបัญចម្ប្រទេសថាមានផែនការរិញឲ្យអ៊ុយក្រែនលើកតបចូលទៅទឹកលុយក្រីមីក្រុមレスតាមបីវាយកក្រីមីមកវិញប៉ុន្តែទីក្រុងវូស្គូបញ្ជាក់ថាក្រីមីគឺជាដំបន់មួយរបស់រុស្ស៊ីវាមិនងាកធ្លាក់បានភ្លាមភ្លាមដោយកម្មតបអ៊ុយក្រែននោះទេ បន្ទាយលោក Volodymyr Zelensky បានថ្លែងថានៅពេលដែលតម្បន់ខើសិនត្រូវបានកងទ័ពអ៊ុក្រែនវាយកាន់កាប់បាននោះគឺងាយបំផុតក្នុងការធ្វើដំណើររុលចូលទឹកដីក្រីមីកងទ័ពរុស្ស៊ីចំនួន20,000នាក់ដែលបានបញ្ជូនឲ្យមកធ្វើសង្គ្រាមនៅលើទឹកដីអ៊ុក្រែនពួកគេមិនព្រមកាន់អាវុធប្រយុទ្ធនោះទេជាពិសេសគឺនៅតំបន់ភ ieck ខឹងត្បូងប្រទេសបណ្ដាញខ្សែព័ត៌មាន CNA បានស្រង់ប្រភពរបស់មន្ត្រីអ៊ុក្រែនម្នាក់ដែលបានទទួល ពីការផ្ដោលតំណែងពីកងទ័ពរុស្ស៊ីដែលជាមិត្តភ័ក្ររបស់ខ្លួននោះបានអះអាងថារដ្ឋាភិបាលរបស់លោកពូទីនក្រសួងកាវិជាតិនៃប្រទេសរុស្ស៊ីបានក compong តែស្រាវជ្រាវរុកអ៊ូខីនទីហ៊ានទាំងឡាយណាដែលมันព្រមក ann អាវុធប្រយុទ្ធនៅលើសមរភូមិនៃទឹកដីអ៊ុយក្រែនបើតាមប្រភពនេះគេរកឃើញចំនួនកងទ័ពរុស្ស៊ីដល់ទៅ20,000នាក់ ដែលមិនព្រមកណ្ដាវុធប្រយុទ្ធនៅលើសមរភូមិនោះទីពួកគេសុខចិត្តដេកក្រាប់មិនព្រមចេញពីត្រង់ស្េនោះទីទោះបីជានីរបស់គេបញ្ជាឲ្យបើក way លុកទៅលើកងទ័ពអ៊ុយក្រែនក៏ដោយនោះ លោកវីតាលីគីអភិបាលនៃស្រុកនីកូឡៃជីវនៃភ ieck ខណ្ឌត្បូងនៃសមុទ្រខ្មៅនៃប្រទេសអ៊ុយក្រែនបានបង្ហើបអីដូចថាកងទ័ពរុស្ស៊ីរាប់ម៉ឺននាក់ដែលត្រូវគេបញ្ជូនឲ្យមកសមរភូមិនៅលើទឹកដីអ៊ុយក្រែននៅភ ieck ខណ្ឌត្បូងនិងភ ieck កៅប្រទេសគឺមួយចំនួនពួកគេមិនបានកាន់អាវុធប្រយុទ្ធនោះទេ ពួកគេទុកអាវុធចោលសົບចិត្តលាក់ខ្លួននៅក្នុងរំដិលឬនៅក្នុងទីទាំង laina គឺมันព្រមបាញ់ទៅលើកងទ័ពអ៊ុយក្រែននោះទីបើតាមអភិបាលស្រុកមីកូឡៃឈូរូបនេះបាននឹងដឹងទៀតថារុស្ស៊ីកំពុងតែស្វាស្វែងរកកងទ័ពប្រភេទនេះដើម្បីចាប់បង្ជូនយកទៅប្រទេសរបស់រុស្ស៊ីវិញហើយខំខ្លួនក្នុងជំរុំលុតดำហើយដែលមើលទៅមានប្រហែលជាង20,000នាក់ឯណោះ បើតាមប្រភពរបស់មន្ត្រីអ៊ុយក្រែនរូបនេះគឺយុទ្ធជនទាំងអស់នោះចរន្តតែនៅលើសមរភូមិនៅភ ieck ខាងត្បូងនិងភ ieck ខាងកើតប្រទេសគេរកឃើញថានៅទីតាំងខ្លះពួកគេបានទម្លាក់អាវុធចោល ហ pues ើយបោះបង់អាវុធចោលរបស់ពួកគេនៅលើសមរភូមិនោះទៀតផងនៅពេលដែលកងទ័ពអ៊ុយក្រែនចូលទៅដល់គឺប្រមូលអាវុធទាំងនោះបានហើយមានពេលខ្លះគេឆែកឃីងការតម្លាក់សម្បត្តិស្ណាមឲ្យមើលទៀតផងថាគីមិនចង់ធ្វើសង្គ្រាមនោះទេ។ពេលនេះហើយដែលគេរកឃីងដល់ទៅចំនួន20000នាក់ឯណោះហើយប្រាសទាំងអស់នោះពីច្រើនខ្លួនគីថាគេមានជំងឺគេមានសន្តិអារម្មណ៍គឺមិនចង់កាន់អាវុធនោះទេ។ ទុបីជាពួកគេទទួលបានការលើកទឹកចិត្តឧបធម្មពីរដ្ឋាភិបាលទីក្រុងវូស្គូកដៅនោះបតាមលោកវីតាលីគីមគឺជាច្រើនពួកគេបាត់បង់ស្មារតីប្រយុទ្ធច្រើនជាងពួកគេស្ម័គ្រចិត្តទម្លាក់អាវុធចុះដោយសារតែពួកគេគិតថាការវាយលុកយ៉ាងខ្លាំងពីសំណាក់កងទ័ពអ៊ុយក្រែនធ្វើឲ្យពួកគេគ្មានស្មារតីកទឹកថានឹងឈ្នះសង្គ្រាមនៅលើដំបន់មួយចំនួនទៀតនោះទេ ក្រណតែទប់ខ្លួនជាមួយនឹងការវិបោករបស់កងទ័ពអ៊ុយក្រែនក៏ពិបាកផងដែរលោកបានបញ្ជាក់ថាកងទ័ពរុស្ស៊ីភៀចជ្រឿនដែលបាត់បង់សមត្ថភាពប្រយុទ្ធហើយទម្លាក់អាវុធចោលមិនប្រមប្រយុទ្ធជាមួយនឹងកងទ័ពអ៊ុយក្រែនគឺភៀចជ្រឿននៅភ ieck ខាងលិចនៃទីលីឌីប្រូលើកដំបន់ខើសិនលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ី បានលើកតបចូលលុកលុយឆ្លៀនពានប្រទេសអ៊ុយក្រែនដើមឡើយគឺមានរហូតដល់ទៅ29,000នាក់ឯណោះតែនៅពេលនេះគេពំដឹងថាកងទ័ពរុស្ស៊ីមានចំនួនប្រមាណ10,000នាក់ពិតប្រាកដនោះទីនៅគណៈជាតិក្រុងមូស្គូនៅតែបន្តជ្រើសរើសកងទ័ពបំរុងឲ្យស្ម័គ្រចិត្តកណ្ដាអាវុធនៅឡៅនោះទេជាមួយនឹងការផ្ដល់ប្រាក់ឧបត្ថម្ភក្នុងមួយខែពី3,000ទៅ3,500ដុល្លារសហរដ្ឋអាមេរិកតែជាមួយគ្នានេះ កើតដែរកងទ័ពរុស្ស៊ីត្រូវបានលោក Victor Kim អភិបាលស្រុក Nikolai Chu អះអាងដឹកនេះក៏កាត់ឡើងនៅពេលដែលកងទ័ពទាំងនោះមើលឃើញអំពីការមិនអាចឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនពួកគេប្រហែលជាគិតថាសូមបីតំបន់ក្រីមៀអនាគតក៏រុស្ស៊ីមិនអាចគ្រប់គ្រងបានផងដែរគឺអាចនឹងធ្លាក់ទៅលើដីប្រទេសអ៊ុយក្រែនវិញ បាទដូចនេះគឺសំដូចប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមសាលែនស្គីបានសេចក្តីថាឆាប់ឆាប់នេះលោកនឹងបង្កើនការវិប្រហារទៅលើទឹកដីនៃតំបន់គ្រីមៀហើយយកតំបន់នេះឲ្យបានត្រឡប់មកវិញលោកបានសេចក្តីថានៅពេលដែលអាវុធធុនធ្ងន់របស់អាមេរិករបស់ពួកប្រចាំប្រទេសមកដល់ដំណាក់កាលចុងក្រោយទៀតនេះអាវុធទាំងនោះហើយនឹងធ្វើសង្គ្រាមនៅលើទឹកដីនៃតំបន់គ្រីមៀ រុស្ស៊ីបានប្រកាសចលាចលសាពើវត្ថុធនធនរបស់ពួកគេចេញពីក្រីមៀអស់ទៅហើយនៅពេលនេះជាពិសេសគឺយន្តហោះចម្បាំងនៅពេលដែលប្រលានយន្តហោះមួយនៅតំបន់ក្រីមៀត្រូវបានបាញ់កំទេចដោយគ្រាប់ミស៊ីលនិងកំភ្លើងធំដែលអ្នកស្រុកអះអាងថាជាគ្រាប់ミស៊ីលរបស់កងទ័ពក្រែកនោះគឺបណ្ដាលឲ្យយន្តហោះចម្បាំងរបស់រុស្ស៊ីដល់ទៅ9គ្រឿង check ទឹកនៅលើប្រលានយន្តហោះនោះមិនតែប៉ុណ្ណោះមូលដ្ឋានតបជើងទឹករបស់រុស្ស៊ីនៅសមុទ្រខ្មៅក្នុងដេនអូបទ្វីគគីរីមៀក៏រងការបាញ់ប្រហារផងដែរនៅតំបន់គីរីមៀរងការបាញ់ប្រាដូចនេះ5ទីតាំងតទៅហើយសិតតែប៉ះចំទៅលើទីតាំងយុទ្ធារបស់រុស្ស៊ីដូចគ្នានេះដែរប្រធានាធិបតីប៉ូឡូនដែលបានធ្វើរំលោភទឹកជួបលោកវ៉ូឡូឌីមៀសាលែនស្គីគឺបន្តបន្តគ្នាជាមួយនឹងលោកបូរិជនសិន លុបបានថ្លែងទៅកាន់អ្នកនយោបាយនិងសមាជិកសភាในប្រទេស អ៊ុយក្រែនថាលោកដឹកទឹកចិត្តឲ្យប្រធានាធិបតីវ្ល៉ូឌីមៀសេឡេសគីនិងកងទ័ពប្រជាជនអ៊ុយក្រែនវាយរំដោះមកវិញតំបន់គ្រីមៀលោកសេចក្តីថាបើគ្រីមៀធ្លាក់មកដល់ដៃអ៊ុយក្រែនភ្លាមនោះលោកសញ្ញាធានឹងធ្វើទូតសុនកិច្ចនៅតំបន់គ្រីមៀនេះជាបន្ទាន់លោកសេចក្តីថាប៉ូឡូននៅទឹកជួយអ៊ុយក្រែនដល់ដំណាក់ការច ong គ្រោះយ៉ាងណាបញ្ហាដែកចោតសូសាតតាហេតុអ្វីបានជាកងទ័ពរុស្ស៊ី គំពងដែលត្រូវបានក្រសួងការបរទេសរបស់ខ្លួនស្វែងរកអ្នកដែលបានប្រង់កណ្ដាវុធនោះហើយរហូតដល់ទៅប្រមាណជា20000អ្នកទើបតែរົບគាំងថ្មីថ្មីនេះគឺมัน copy សាក់សៃម្នាក់ដែលជាយុទ្ធជនរបស់กองតោករុស្ស៊ីផងដែរបានរត់ភៀសខ្លួនចេញពីសមរភូមិភៀសកាន់ដបប្រទេសនៅតាមបន្ទខឺសិនសាក់សៃម្នាក់នោះក៏ត្រូវរបួសផ្នែកគាត់បានប្រាប់ບັນដាញផ្សាយព័ត៌មានរបស់អ៊ុយក្រែនក៏ដូចជាບັນដាញផ្សាយព័ត៌មាន របស់ពួកប្រចាំប្រទេសថាកងទ័ពរុស្ស៊ីដែលស្ម័គ្រចិត្តមកកណ្ដាវុធនៅលើទឹកដីអ៊ុយក្រែនដើម្បីលุยដើម្បីប្រតិឧបធម្មគឺពួកគេទីបំផុតបោះបង់អាវុធរបស់ពួកគេចោលពេលដែលពួកគេធ្វើឲ្យខ្លួនគេរំលោភដល់សាតិក្របកំភ្លើងរបស់ពួកគេបាញ់ត្រូវជើងរបស់ខ្លួនគេបារះនោះមានឈ្មោះថា Pavel Vidayev អាយុ33ឆ្នាំគាត់បានប្រាប់បណ្ដាញផ្សាយព័ត៌មាន1945ថា ការពិតគាត់គាត់ជាយុទ្ធជនរងរបួសផងដែរតែគាត់រងរបួសត្រង់ភ្នែកលោកបានត្រូវគេបញ្ជូនចេញពីសមរភូមិ Kherson ឲ្យទៅសម្រាក់នៅទីពេទ្យ81នៅតំបន់ Crimea តែទីបំផុតលោកបានរត់គេចខ្លួនពីមន្ទីរពេទ្យនោះទៅលាក់ខ្លួននៅទីផ្សេងទៀតដែលមិនឲ្យដឹងនៅទីណានោះទេតែដំណឹងលោកកំពុងជ្រោកកោនជាមួយនឹងជនភៀសខ្លួន Ukraine នោះទេ បរទេសមានចំនួន33ឆ្នាំលោកបានអង្កថាដើម្បីប្រាក់ឧបត្ថម្ភ50000ដុល្លារសហរដ្ឋអាមេរិកស្មើនឹង3លានរូបប្រាក់របស់រុស្ស៊ីនោះពួកគេសុកចិត្តធ្វើឲ្យខ្លួនគេរងរបួសដៃរបួសជើងដោយសាធិបាញ់គ្រាប់របស់ពួកគេឲ្យត្រូវនោះហើយទីបំផុតគឺបានប្រាក់ឧបត្ថម្ភនោះហើយខ្លាយទីជនពិការមិនអាចកណ្ដវុតមកធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះទីបរិនេតថាมันមិនមានចំនួនតិចតូចនោះទី គឺមានចំនួនច្រើនគឺរាប់ពាន់អ្នកឯណោះបរិភោគការភ័យនោះនេះបានអានថាខ្លួនគីក៏ត្រូវបានទីលើកទឹកចិត្តឲ្យបាញ់ប្រហារជើងខ្លួនឯងដើម្បីទទួលប្រាក់ជំនួយផងដែរប៉ុន្តែគាត់ថាគាត់បានទទួលប្រាក់ជំនួយបន្តិចបន្តួចផងដែរព្រោះគាត់មិនមែនជាយុទ្ធជនស្ម័គ្រចិត្តចំនួនក្រូចនោះទេលោកជាយុទ្ធជនដែលចូលទៅវាយកាន់កាប់តំបន់ខឺសិន លៀមៗមួយសប្តាហ៍នៅពេលដែលសង្គ្រាមបាក់ឆាកដំបងវិញលោកលើទឹកដីអ៊ុយក្រែន